สหรัฐอเมริกวีประหาบันทามตีดหรือกรมได้กรมตรอดอิรังสหรัฐอเมริกหนึ่งอังเล่บันบากาวีประหาอย่างสันทบหรือกูดาวจำนวนสามสิบประมุ่ยกันไหลขนงประเทศเยเมนขณะได้ตีประสาสันสกจิตในสิตาวิเมียนอเมริกบานในเยกาปิดแง่แต่ท่ากาวีประหาจิตไม่บันทามตีดตะลือกรมได้กรมตรอดอิรังในมัชโบปีนังเฟืองล้างเนเปชับฉับขมุกการวิประหารนี้บันการมีนมุนถึงมวยไงบันต่อปีโยธีอเมริกบันวิประหารกรมได้กรมตรอดรัฐบาลติกรองเตเฮรังนักน้องประเทศอิรักนังซีรีขนมกาซองสักจำพวกการวิประหารดอกอสมใจได้มุกเลือติเฮนอเมริกนักน้องประเทศสกันนี่ตีประสาสันสกจีนในเซตาวิมีนโลกแจ็คซูลิวันบันปราบการปิดงานเตท่าสหรัฐอเมริกมีบ่มน้องจันติเทนการบันทามจีดดับใบบรรทออพยาซาฉบับลอทาสหรัฐอเมริกนั่งตอบต่อทวิ่งในเปได้กองกำลังระบอบยืงบันร้องกาวีประหามุนตีปัญจกาวบันในเยดายท้ากาวีประหากาปิดไฮไซขนงประเทศเยเมนบันสำนักจำกันไหลประตูอาวุธได้บันและประปอนมิซิลนั่งตีตั้งบันกรอบระกายกระโดดเจียตีตั้งโยเทียบเส้นเส้นทิศได้กล้องโฮตี้บันปราดอเมวีประหาเลกาตัดจุนตามสมดกระหองผงได้ดับบันทันท่าคลุ้นบันกำนัดโกดาวีประหาจำนวนดับใบตีตั้งกรมฮอตตี้มันมาประกาศปิดการสลับเนื้อระบุนามวยไหลให้นี่คือจักรวิประหาจ้องกระบมพอดเปียปอนดังจมลุดดาบันริกเรดาเนื้อดาบันมัชโมปีจับตั้งปิดแทนที่ปรำปีแคตอล่าเนื้อเปดกรมสกามประยุทธ์ปาเลสตินฮามาแต่ตัวการกอมตรอดอิรังไดนุบันวิลุกเลออิสราเอลปีดาบันโจยกาซาดอยบันบัญชัยสังเครียบระทมเนื้อดาบันมัชโมปีกรมฮอตตี้บันวีประหารในเวียดักจินจูนเสนอสมรกระห้องนังบันบังมิซิลมกเลออิสราเอลจีนหยบผงได้จมูกในนี้โปรรอดได้ความตรอกรมฮอตตี้ในรัฐนี้เยเมนกาปิดงานติดบันเรียบจำขบวนดังไฮโยทีดับใบบังไฮปีซามกีพิบจมูกดับบันกาซานังดับใบต่อว่าจมูกกาวีประหารตามอากาศระบอบสหรัฐอเมริกนังอังเล่ผงได้จมวัยเรื่องนี้มันตีปัญจกรวันในเย่ท่าขลุ่นมันจังมีสังเครียมจมวัยรังเต้หากมันจืดท่าตีกรองเต้เฮรังก็จังบานสังเครียมหนูได้อเมริกันดอกเตนในมือจำนวนปีรุสีกรรมการปรุงเพียงโดยเคลเอนยูสตาร์สหรัฐอเมริกันชกดอลไอรุสีในการจูนดำดังมือจำนวนได้เตรียมเต้นในกรรมสันติสัญญากรุ๊ปกรองอาวุธโดยเคลเอนยูสตาร์รวมเตียงการอัปเดตอันปีตีตังกับจุ้ยนึกอุปกรณ์บันบังฮวะนึกขนมเอาไว้ได้ตีกรองวาสินตาบานปีโปรเนธาวิจิวิธีในการซองซักได้ทราบแต่การรำลบในกิจกรมเปลี่ยนระบบติดกล้องมือสกูกระทรวงการบริเตอเมริกบันดังท้าล้วนว่ามันชอบกับประธานะนึ่งตีตังในมิสิลนึ่งกรอบในเคลเอร์ระบบล้วนปัญไตนึ่งบรรทออกับประจูนดำนั้นอัปีกับบันบังฮอฟพลาวมิสิลอันตรายทวีปนึ่งมิสิลพลาวจันปีเนเวมุตึกสกามาเพียบอธิการกิจรัสซีเนเลตึกใดอเมริกบันมันชอบให้เทติกาจันนึ่งรองจำสำหรับอธิการรัสซีนิวสตาร์สันติสัญญาการบรรทอยอาวุธยุทธศาสตร์นึ่งกรมอากาศยานในระบบปูเก้ก็โดยเจ้าการบอสมอันการตูดสำหรับยุนฮอตรุดเป็นรัสซีตะบันต่อโหดวิ้งนี่ประยงตามระบายการระบบนโยบายทางเชิงสายการปิดทั้งให้ประหออเมริกันนั่งเหมือนประปรมีนตุรกีมาในกรมดอร์รัสซีอังกฤษกับปัญพลังมิสิลอันตรทวีปนั่งปัญเชิงปีเนเวมุตึกระบบอเมริกาให้ตนในแบบนี้เปลี่ยนความนั่งปรมีนได้มีประพบเชิงปีการฮอฮาซาระบองกัมจุ้ยนั่งกราบสันติสัญญาที่กรุงมอสโกนั่งวาซินตาลรับดอปรมีนแบบนี้จะริ้งราชนำประพบบัมทามทางสหรัฐอเมริกบันอนามัติวิธีนาการตอบต่อตามฉบับจากการสลายตอบต่อหนึ่งการรุมลบบรรทออรบสะปอนโรซีเลสันทิสัญญาณยูสตาร์ให้ในยุคกระทานรัฐบาลดังในขนมตารางกาเปิดและเช่นสายกาปิดไฮประหะท้ากาปิวสันทิสัญญาณยูสตาร์และเติร์กบานซอนมอท้าวิจิรบสะปอนโรซีคือมันเติมเติร์กตามฉบับมุตเตจำในสถานตูดเจนเนอร์โนเวสกบันริกุลองการนาโตได้จัดตุกเจนจากการกลุ่มเรียมกลุ่มไฮตามในยุคสกัดในสายการในไทยติใบไขมิโทนาเนื้อนอมเปรบสถานตูดเจนประจำโนเวสบังฮันการประชังยาคลังจมพัวการเล็กล้างระบบเกลิกาติกาองการนาโตโลกเจนสโตลเทนเบิร์กได้จัดตุกเจนจิกาเกลียงกลมหายเนื้อเปโลกบำเพ็ญตัวสนักเกตในเปทไม่ทไม่นี้เนื้อโนเวสน้องดำนาตัวสนักเกตในเปทไม่ทไม่ระบบเกลิกาติกาองการนาโตโลกเจนสโตลเทนเบิร์กแต่การโนเวสโลกสโตลเทนเบิร์กบรรจาวประกันเจนท้าบ้านมังกรการเกลียงกลมหายดอกประเทศเจ็ดค้างนึ่งกีบสังกัดประเทศได้เหมือนกรุบตามคลุ้นนี่เป็นตามการเลือกเล่าระบบสถานตูเจนประจำโนเวสเนื้อน้องเปียระบบสถานตูเจนประจำโนเวสบ้านเลือกหลังแบบนี้ในขนมสกิดในรายการมวยท้าจันจมรอยย่อยองการนาโต้บรรชอบการบังกอจมลูกขนมดับบอนบังการกาบะใบนึ่งเพียบจะลาจอลเลือกปีนี้เนี่ยนองเปียดดอกได้บ้านนาแถมท้าองการนาโต้บ้านอาหารท้าลุ้นเจียองการกาเปียขนมดับบอนบรรใต้สมาชิกมวยจมลูกดับบอนองการนาโต้บรรโตพนิจเอติปูลโฮฟีดับบอนกาเปียประเพณีนึ่งจะยึกย่อบ้านบังการตำเนตตำนงยุทธเทระจิตสนาจมูกบรรดาโปรเตคขนมดับบอนอาซีปาซิฟิกและน้อมมาเพียบตันตังกันแต่การหลัง
ហើយចិនក៏ជំរុញឲ្យអង្គការ NATO មើលចិនដោយការគិតពិចារណានិងសមហេតុផលចំពោះការអភិវឌ្ឍរបស់ចិននិងកិច្ចសហប្រតិបត្តិការធម្មតារបស់ខ្លួនជាមួយប្រទេសដទៃទៀតហើយបញ្ឈប់ការបង្កជម្លោះនៅក្នុងតំបន់និងបង្កើតការបែកបាក់គ្នាមុនជំរុញអាមេរិកចូលរួមជាមួយប្រទេសដទៃរក្សាសន្តិភាពស្ថិរភាពនិងសន្តិសុខរយៈពេលវែងរបស់ពិភពលោកបេសកជនពិសេសចិននិយាយពីគ្នាយ៉ាងខ្លីដើម្បីបញ្ចប់សង្គ្រាមរុស្ស៊ីអ៊ុយក្រែនបេសកជនពិសេសចិនទទួលបន្ទុកកិច្ចការតំបន់អឺរ៉ាស៊ីលោកលីហ៊ុយបាននិយាយពីគ្នាយ៉ាងខ្លីពាក់ព័ន្ធទៅនឹងឱកាសនៃការបញ្ចប់សង្គ្រាមដែលកំពុងអូសបន្លាយពេលរវាងរុស្ស៊ីនិងអ៊ុយក្រែនលោកលីបានប្រាប់អ្នកសារព័ត៌មាននៅទីក្រុងប៉េកាំងកាលពីថ្ងៃសុក្រថាដើម្បីអាចបញ្ចប់សង្គ្រាមទៅបានទីមួយគឺសម្ព័ន្ធមិត្តរបស់អ៊ុយក្រែនគួរតែបញ្ឈប់ការបញ្ជូនអាវុធទៅឲ្យរដ្ឋាភិបាលទីក្រុងគីវហើយទី2ឈ្មោះទៅរកការចរចានាំមកនៅសន្តិភាពយូរអង្វែងការអំពាវនាវរបស់លោកលីបានកើតឡើងដោយសារតែទីក្រុងវ៉ាស៊ីនតោននិងបណ្ដាប្រទេសអឺរ៉ុបជាច្រើននៅតែបន្តគុតគងមីស៊ីលរត់ក្រោះនិងអាវុធជាច្រើនទៀតដល់កងកម្លាំងអ៊ុយក្រែនដែលកំពុងព្យាយាមដណ្ដើមយកមកវិញនៅទឹកដីដែលកាន់កាប់ដោយរុស្ស៊ីហើយលោកលីបានបញ្ជាក់ថាប្រសិនបើយើងពិតជាចង់បញ្ឈប់សង្គ្រាមហើយសង្គ្រោះជីវិតមនុស្សនិងទទួលបានសន្តិភាពពិតប្រាកដមែននោះយើងគួរតែបញ្ឈប់ការបញ្ជូនអាវុធទៅកាន់សមរភូមិព្រោះថាមេរៀនដ៏ឈឺចាប់នៃវិបត្តិអ៊ុយក្រែនបានវិវត្តក៏ដូចជាការឆ្លងបញ្ចាំងយ៉ាងជ្រាលជ្រៅដោយភាគីពាក់ព័ន្ធទាំងអស់គួរបញ្ជាក់ថាបេសកជនចិនរូបនេះបានធ្វើដំណើរទស្សនកិច្ចរយៈពេល12ថ្ងៃកាលពីខែឧសភាទៅកាន់រដ្ឋធានីអឺរ៉ុបដូចជាគីវវ៉ាស៊ូវីប៉ារីសបេកឡាំងប្រ៊ុយសែលនិងមូស្គូដើម្បីស្វែងរកការលើកកម្ពស់ចរចាសន្តិភាពអ៊ុយក្រែនដែលរហូតមកដល់ពេលនេះបានអូសបន្លាយអស់រយៈពេលជាង1ឆ្នាំមកហើយរុស្ស៊ីសម្រេចមិនអនុញ្ញាតឲ្យក្រុមអ្នកកសិកម្មលោកខាងលិចចូលរួមវេទិកាសេដ្ឋកិច្ចអន្តរជាតិនៅទីក្រុងសាត់ទបឺកកាលពីថ្ងៃសៅរ៍សប្តាហ៍នេះវិមានក្រឹមឡាំងបានប្រកាសថាក្រុមអ្នកកសិកម្មមកពីក្រុមប្រទេសអាមេតនឹងមិនត្រូវអនុញ្ញាតឲ្យចូលរួមក្នុងកិច្ចប្រជុំសេដ្ឋកិច្ចអន្តរជាតិទីក្រុងសាត់ទបឺកប្រទេសរុស្ស៊ីឡើយនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃអាទិត្យទី4ខែមិថុនាឆ្នាំ2023អ្នកនាំពាក្យវិមានក្រឹមឡាំងលោកឌីមីត្រីពេស្កូវបានប្រាប់អ្នកសារព័ត៌មានរុស្ស៊ីតាថាវាត្រូវបានសម្រេចហើយថាលើកនេះនឹងមិនមានការអនុញ្ញាតឲ្យចូលរួមយកព័ត៌មាននៅក្នុងព្រឹត្តិការណ៍ SPIF សម្រាប់ប្រព័ន្ធផ្សព្វផ្សាយមកពីក្រុមប្រទេសអាមេតឡើយ SPIEF គឺជាឈ្មោះកាត់នៃព្រឹត្តិការណ៍សេដ្ឋកិច្ចអន្តរជាតិនៅទីក្រុងសាត់ទបឺកសាត់ទបឺក International Economic Forum វេទិកា SPIF ឆ្នាំនេះនឹងប្រព្រឹត្តទៅនៅថ្ងៃទី14ដល់ទី17ខែមិថុនារីឯប្រទេសអាមេតគឺជាពាក្យដែលទីក្រុងមូស្គូប្រើសម្ដៅទៅលើក្រុមប្រទេសដែលបានដាក់ទណ្ឌកម្មមកលើរុស្ស៊ីជុំវិញសង្គ្រាមនៅអ៊ុយក្រែនគូបញ្ជាក់ថាវេទិកាសេដ្ឋកិច្ចអន្តរជាតិសាត់ទបឺកត្រូវបានរៀបចំឡើងចាប់តាំងពីឆ្នាំ1997មកហើយវាត្រូវគេមើលឃើញថាជាការឆ្លើយតបរបស់ប្រទេសរុស្ស៊ីចំពោះវេទិកាសេដ្ឋកិច្ចពិភពលោកដែលប្រារព្ធនៅទីក្រុង Davos នៃប្រទេសស្វីសយ៉ាងណាមិញក្រុមអ្នកកសែតលោកខាងលិចមិនដែលធ្លាប់ត្រូវបានរារាំងពីការចូលរួមព្រឹត្តិការណ៍នេះក្នុងការដាក់បំរាមលក្ខណៈរួមតែម្ដងយ៉ាងដូចនេះឡើយលោក Zelensky និយាយថារុស្ស៊ីនឹងចាញ់សង្គ្រាមដោយពួកណាស៊ីអាល្លឺម៉ង់ក្នុងសង្គ្រាមលោកលើកទី2ថ្ងៃទី8ខែឧសភាឆ្នាំ1945ដល់ថ្ងៃទី8ខែឧសភាឆ្នាំ2023ថ្ងៃនេះជាថ្ងៃខួប78ឆ្នាំនៃជ័យជំនះរបស់ក្រុមសម្ព័ន្ធមិត្តប្រចាំលោកទៅលើទាហាននាស៊ីអាល្លឺម៉ង់ក្នុងសង្គ្រាមលោកលើកទី2នៅប្រទេសបារាំងនៅព្រឹកថ្ងៃច័ន្ទនេះលោកប្រធានាធិបតីម៉ាក្រុងបានអញ្ជើញទៅដាក់កម្រងផ្កានៅភ្នំទាហានដែលបានពាក់លីជីវិតក្នុងសម័យសង្គ្រាមខណៈពេលដែលបារាំងនិងប្រទេសអឺរ៉ុបមួយចំនួនប្រារព្ធពិធីជ័យជំនះលើពួកនាស៊ីអាល្លឺម៉ង់នៅថ្ងៃទី8ខែឧសភារុស្ស៊ីអានេះវិញកំពុងត្រៀមរៀបចំទិវាដូចគ្នានេះនៅថ្ងៃស្អែកថ្ងៃទី9ខែឧសភាអ៊ុយក្រែនតាមរយៈប្រធានាធិបតី Zelensky បានប្រកាសជប់យកថ្ងៃទី9ខែឧសភាដើម្បីប្រារព្ធពិធីជ័យជំនះដោយប្រទេសរុស្ស៊ីដែលជាសត្រូវកំពុងធ្វើសង្គ្រាមឈ្លានពានអ៊ុយក្រែនការប្រារព្ធពិធីរំលឹកខួបជ័យជំនះលើទាហាននាស៊ីអាល្លឺម៉ង់ក្នុងសង្គ្រាមលោកលើកទី2ធ្វើឡើងក្នុងបរិបទដែលសង្គ្រាមរុស្ស៊ីឈ្លានពានអ៊ុយក្រែនកំពុងអូសបន្លាយនៅថ្ងៃទី8ខែឧសភាជាថ្ងៃខួប78ឆ្នាំនៃជ័យជំនះរបស់ប្រទេសសម្ព័ន្ធមិត្តទៅលើរបបហ៊ីតលែរអាល្លឺម៉ង់នៅក្នុងសង្គ្រាមលោកលើកទី2ពួកណាស៊ីអាល្លឺម៉ង់ដែលបរាជ័យនៅក្នុងសមរភូមិប្រកាសចុះចាញ់ជាផ្លូវការនៅថ្ងៃទី8ខែឧសភាប៉ុន្តែការប្រារព្ធពិធីជ័យជំនះលើពួកណាស៊ីអាល្លឺម៉ង់ត្រូវបានរៀបចំផ្សេងៗគ្នាទៅវិញឧទាហរណ៍នៅពេលបារាំងអង់គ្លេសប្រារព្ធពិធីជ័យជំនះនៅថ្ងៃទី8ខែឧសភារុស្ស៊ីអានេះវិញកំពុងត្រៀមរៀបចំពិធីបន់ព្យុហយាត្រាដ៏ធំមួយនៅថ្ងៃស្អែកថ្ងៃទី9ខែឧសភាមូលហេតុគឺមកពីប្រវត្តិខុសមកគ្នានៅទឹកដីអឺរ៉ុបគូរំលឹកថាពួកទាហាននាស៊ីអាល្លឺម៉ង់បានលើកទង់ជ័យសរប្រកាសសមចុះចាញ់ដោយគ្មានលក្ខខណ្ឌនៅថ្ងៃទី7ខែឧសភានៅទីក្រុងរៀមភាគខាងកើតប្រទេសបារាំងប៉ុន្តែមេដឹកនាំរុស្ស៊ីលោកស្តាលីនចង់បញ្ជាក់ការដួលរលំរបស់ហ៊ីតលែរបានទាមទារឲ្យអាល្លឺម៉ង់ចុះហត្ថលេខាចុះចាញ់សារជាថ្មី
នៅទីក្រុងបាក់ឡង់នៅថ្ងៃទី8ខែឧសភាឆ្នាំ1945ការចុះហត្ថលេខារវាងមេតបរបស់ក្រុមប្រទេសសម្ព័ន្ធមិត្តក្រុមប្រទេសជាអ្នកឈ្នះលើពូណាស៊ីអាល្លឺម៉ង់ដែលជាអ្នកចាញ់សង្គ្រាមប្រព្រឹត្តទៅនៅម៉ោង 11:01 នាទីយប់មកនៅទីក្រុងបាក់ឡង់ដែលត្រូវនឹងម៉ោង 12:01 នាទីមកនៅរុស្ស៊ីសម្រាប់រុស្ស៊ីគឺវាឈានចូលដល់ថ្ងៃទី9ខែឧសភាហេតុដូច្នេះហើយបានជារុស្ស៊ីសម្រេចយកថ្ងៃទី9ខែឧសភាដើម្បីប្រារព្ធអបអរថ្ងៃជ័យជំនះលើពូណាស៊ីអាល្លឺម៉ង់រហូតមកដល់សពថ្ងៃពលគឺខុសផ្ទុយពីបារាំងអង់គ្លេសនិងបែលហ្សិកដែលរិះសាទុកថ្ងៃទី8ខែឧសភាជាថ្ងៃបិទបញ្ចប់សង្គ្រាមលោកលើកទី2ចំណែកអាមេរិកឯណោះវិញចូលរួមក្នុងប្រទេសសម្ព័ន្ធមិត្តដើម្បីប្រយុទ្ធយកឈ្នះលើពួកណាស៊ីអាល្លឺម៉ង់និងទាហានជប៉ុននៅអាស៊ីបានជ្រើសរើសយកថ្ងៃច័ន្ទចុងក្រោយនៃខែឧសភាដែលគេហៅថា Memorial Day ដើម្បីរំលឹកវិញ្ញាណក្ខន្ធដល់ទាហានអាមេរិកដែលពលីជីវិតនៅក្នុងសង្គ្រាមលោកលើកទី2អ៊ុយក្រែនតាមរយៈប្រធាននាយដ្ឋមន្ត្រីសេឡែនស្គីបានប្រកាសនៅថ្ងៃច័ន្ទនេះថាអ៊ុយក្រែននឹងឈប់ប្រារព្ធពិធីជ័យជំនះលើពួកទាហានណាស៊ីអាល្លឺម៉ង់នៅថ្ងៃទី9ខែឧសភាដោយរុស្ស៊ីដែរតាមប្រធាននាយដ្ឋមន្ត្រីអ៊ុយក្រែនលោកនឹងដាក់សំណើច្បាប់ទៅកាន់សភាអ៊ុយក្រែនដើម្បីយកថ្ងៃទី8ខែឧសភាជាថ្ងៃប្រារព្ធបុណ្យជ័យជំនះជាមួយពិភពលោកសេរីជាអតីតប្រទេសសហភាពសូវៀតអ៊ុយក្រែនមានទម្លាប់ប្រារព្ធថ្ងៃជ័យជំនះលើពួកណាស៊ីអាល្លឺម៉ង់នៅថ្ងៃទី9ខែឧសភាដោយរុស្ស៊ីដែរនៅក្នុងកលតិស័កសពថ្ងៃនេះសង្គ្រាមរុស្ស៊ីឈ្លានពានអ៊ុយក្រែនជាហេតុផលចម្បងមួយទៀតដែលធ្វើឲ្យអ៊ុយក្រែនទៅតែចង់ដោះដៃលែងធ្វើអ្វីៗដោយរុស្ស៊ីតទៅទៀតសម្រាប់ប្រធាននាយដ្ឋមន្ត្រីអ៊ុយក្រែនលោកសេឡែនស្គីអំណះតទៅអ៊ុយក្រែននឹងយកថ្ងៃទី8ខែឧសភាជាថ្ងៃចងចាំនឹងជ័យជំនះលើពួកណាស៊ីក្នុងសង្គ្រាមលោកលើកទី2ចំណែកថ្ងៃទី9ខែឧសភានឹងក្លាយជាថ្ងៃទីវេអឺរ៉ុបដោយសង្កត់ធ្ងន់លើពាក្យណាស៊ីប្រធាននាយដ្ឋមន្ត្រីអ៊ុយក្រែនបាននិយាយថាប្រជាជនអ៊ុយក្រែននឹងបន្តប្រយុទ្ធដូចក្នុងសម័យសង្គ្រាមលោកលើកទី2អ្វីដែលខុសគ្នានៅពេលនេះគឺសត្រូវរបស់ប្រជាជនអ៊ុយក្រែនគឺមិនមែនពួកណាស៊ីអាល្លឺម៉ង់ប៉ុន្តែគឺជាពួកទាហានរុស្ស៊ីសម្រាប់មេដឹកនាំអ៊ុយក្រែនជាមួយនឹងសម្ព័ន្ធមិត្តលោកខាងលិចអ៊ុយក្រែននឹងធ្វើឲ្យរុស្ស៊ីចាញ់សង្គ្រាមដោយពួកណាស៊ីអាល្លឺម៉ង់ចាញ់សង្គ្រាមកាលពី78ឆ្នាំមុនបន្ទាយជំនះលើពួកណាស៊ីអាល្លឺម៉ង់ក្នុងសង្គ្រាមលោកលើកទី2ជាបន្ទាយដ៏ធំបំផុតរបស់ប្រទេសរុស្ស៊ីព្រោះវាបញ្ជាក់ពីការតស៊ូរបស់ប្រជាជនសហភាពសូវៀតរហូតដណ្ដើមបានជ័យជំនះពីរបបហ៊ីតលែរកាលពី78ឆ្នាំមុនក្នុងសង្គ្រាមលោកលើកទី2សម្រាប់ប្រជាជនរុស្ស៊ីវាជាជ័យជំនះដែលជួយរក្សាជាតិរុស្ស៊ីឲ្យនៅមានអត្តសញ្ញាណខ្លួនត្រូវដឹងថាសហភាពសូវៀតរងគ្រោះខ្លាំងជាងគេជាពិសេសជីវិតមនុស្សស្លាប់ដល់ទៅជិត2លាននាក់ទាំងទាហាននិងប្រជាជនស៊ីវិលនៅក្នុងសង្គ្រាមលោកលើកទី2រហូតដល់ឆ្នាំ2010រុស្ស៊ីបានអញ្ជើញកងទ័ពអូតង់ឲ្យចូលរួមដើរក្នុងព្យុហយាត្រារបស់កងទ័ពរុស្ស៊ីនៅទីក្រុងមូស្គូប៉ុន្តែវត្តមានរបស់មេដឹកនាំប្រទេសលោកខាងលិចនៅក្នុងទិវាជ័យជំនះទីលានក្រហមនៅក្នុងទីក្រុងមូស្គូកាន់តែកម្ររុស្ស៊ីនៅថ្ងៃបន់ជ័យជំនះត្រូវបានមេដឹកនាំរុស្ស៊ីលោកពូទីនយកទៅប្រើជាមធ្យោបាយឃោសនាជំវិញជាតិនិយមជាពិសេសនៅក្នុងបដិបត្តិរុស្ស៊ីដែលកំពុងបើកប្រតិបត្តិការយុទ្ធពិសេសនៅលើទឹកដីអ៊ុយក្រែនកាលពីមួយឆ្នាំមុនក្នុងថ្ងៃបន់ជ័យជំនះក្នុងសង្គ្រាមលោកលើកទី2ត្រូវបានអ្នកនយោបាយរុស្ស៊ីយកទៅប្រើជាឱកាសសម្រាប់ការបញ្ចុះបញ្ចូលប្រជាជនអ៊ុយក្រែនឲ្យគ្រប់គ្រងប្រតិបត្តិការយុទ្ធពិសេសរបស់កងទ័ពរុស្ស៊ីនៅអ៊ុយក្រែនសម្រាប់មេដឹកនាំរុស្ស៊ីលោកពូទីនកងទ័ពរុស្ស៊ីកំពុងប្រយុទ្ធប្រឆាំងនឹងពួកណាស៊ីដែលមានវត្តមាននៅអ៊ុយក្រែនប៉ុន្តែខុសពីឆ្នាំមុនការប្រទប់បន់ជាជំនះប្រហែលជាមិនសូវភ្លុកទឹកពួកដីព្រោះថាពិធីបន់នៅតាមតំបន់មួយចំនួនត្រូវបានលុបចោលដោយសារបញ្ហាអសន្តិសុខអញ្ញាធររុស្ស៊ីនៅតែបារម្ភខ្លាចអំពីបញ្ហាអសន្តិសុខបន្ទាប់ពីមានការវាយប្រហារដោយដ្រូននៅក្រុងមូស្គូនិងទៅលើអ្នកគ្រប់គ្រងសង្គ្រាមរុស្ស៊ីដែលរុស្ស៊ីទម្លាក់កំហុសថាជាស្នាដៃរបស់អ៊ុយក្រែនរុស្ស៊ីបារម្ភថាមានការវាយប្រហារដោយដ្រូនរបស់អ៊ុយក្រែននៅលើហ្វុងមនុស្សដែលចូលរួមនៅថ្ងៃបុណ្យជាតិនៅរុស្ស៊ីនៅថ្ងៃទី9ខែឧសភាសហភាពអឺរ៉ុបក្រុងនឹងដាក់ទណ្ឌកម្មលើក្រុមហ៊ុនចិនដែលផ្ដល់ជំនួយដល់ម៉ាស៊ីនសង្គ្រាមរបស់រុស្ស៊ីសារព័ត៌មាន Financial Times បានរាយការណ៍កាលពីថ្ងៃអាទិត្យទី7ខែឧសភាថាសហភាពអឺរ៉ុបបានស្នើដាក់ទណ្ឌកម្មលើក្រុមហ៊ុនចិនដែលបានចោទប្រកាន់ពីបទលួចឧបករណ៍ដែលអាចប្រើក្នុងអាវុធដើម្បីគ្រប់គ្រងដល់ម៉ាស៊ីនសង្គ្រាមរបស់រុស្ស៊ីរបាយការណ៍បានបង្ហាញថាអាជីវកម្មចិនចំនួន7បានចុះបញ្ជីនៅក្នុងកិច្ចប្រតិកម្មថ្មីដែលនឹងត្រូវពិភាក្សាដោយរដ្ឋសមាជិកសហភាពអឺរ៉ុបក្នុងសប្តាហ៍នេះដោយដកស្រង់ច្បាប់ចម្លងនៃបញ្ជីតនកម្មដែលមើលឃើញដោយសារព័ត៌មាន Financial Times យោងតាម Financial Times បញ្ជីតនកម្មរួមមានក្រុមហ៊ុនចិនដីគោកចំនួន2ក្រុមហ៊ុន 3HC Semiconductor និង King Pai Technology រួមជាមួយនឹងក្រុមហ៊ុនចំនួន5មកពីហុងកុងរួមមានក្រុមហ៊ុន Sino Electronic Saima Technology Asia Pacific Link Thoughtland Industry និង Alpha Trading Investment ទាក់ទិននឹងបញ្ហានេះគណៈកម្មការអឺរ៉ុបបានឆ្លើយតបភ្លាមៗចំពោះសំណើសុំក
ការអត្ថាធិប្បាយទេក្រុមហ៊ុនមួយចំនួនដូចជា Kingpai Technology ត្រូវបានដាក់ឲ្យស្ថិតក្រោមការដាក់ទណ្ឌកម្មដោយសហរដ្ឋអាមេរិករួចហើយដោយទីក្រុង Washington បានអះអាងថាក្រុមហ៊ុននេះគឺជាអ្នកគ្រប់គង់ដែលមានមូលដ្ឋាននៅប្រទេសចិនសម្រាប់អង្គភាពជាច្រើននៅក្នុងបរិវេណឧស្សាហកម្មយុទ្ធារបស់រុស្ស៊ីចាប់តាំងពីរុស្ស៊ីបានចាប់ផ្ដើមការលុកលុយអ៊ុយក្រែនកាលពី14ខែមុនដែលប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin បានហៅថាជាប្រតិបត្តិការយុទ្ធពិសេសសហភាពអឺរ៉ុបបានអនុម័តកញ្ចប់ទណ្ឌកម្មចំនួន10ប្រឆាំងនឹងបុគ្គលនិងក្រុមហ៊ុនរុស្ស៊ីដោយមានការលំបាកផ្នែកសេដ្ឋកិច្ចនិងធ្វើឲ្យការផ្តល់ហិរញ្ញប្បទានសង្គ្រាមកាន់តែលំបាកអឺរ៉ុបផ្តល់ជំនួយ $1,000,000ដល់អ៊ុយក្រែនក្រុមប្រឹក្សាសហភាពអឺរ៉ុបបានសម្រេចផ្តល់ជំនួយយោធាបន្ថែមទៀតដល់អ៊ុយក្រែនដែលមានទំហំទឹកប្រាក់$1,000,000ក្រុមយន្តការសន្តិភាពអឺរ៉ុបដូច្នេះហើយលុយនេះនឹងយកទៅទិញកំភ្លើងធំ155mm ដើម្បីផ្គត់ផ្គង់ដល់កងទ័ពអ៊ុយក្រែនសារព័ត៌មាន AFP នៅថ្ងៃសៅរ៍ទី6ខែឧសភាឆ្នាំ2023យោធាអ៊ុយក្រែនបាននិយាយថាមិនមានសញ្ញាណាមួយបង្ហាញថាទាហានស៊ីឈ្នួលរុស្ស៊ីវ៉ាក់នឺកំពុងដកថយចេញពីទីក្រុងបាក់មុតនោះទេផ្ទុយទៅវិញពួកគេកំពុងតែពង្រឹងកម្លាំងដើម្បីដណ្ដើមយកទីក្រុងមួយនេះឲ្យបានមុននឹងរុស្ស៊ីប្រារព្ធពិធីជ័យជំនះក្នុងសង្គ្រាមលោកលើកទី2នៅសប្តាហ៍ក្រោយថ្លែងក្នុងសន្ទរកថាតាមកញ្ចក់ទូរទស្សន៍កាលពីថ្ងៃសុក្រសប្តាហ៍នេះអនុរដ្ឋមន្ត្រីការបរទេសអ៊ុយក្រែនថ្លែងក្នុងសន្ទរកថាតាមកញ្ចក់ទូរទស្សន៍កាលពីថ្ងៃសុក្រសប្តាហ៍នេះអនុរដ្ឋមន្ត្រីការបរទេសអ៊ុយក្រែនលោកស្រីហាណាម៉ាលីយ៉ាបានកត់សម្គាល់ដូចនេះថាបច្ចុប្បន្នយើងកំពុងមើលឃើញពួកគេដកកម្លាំងចេញពីសមរភូមិវិលលោកនេនេជាទីដែលទាហានវ៉ាក់នឺស្ថិតនៅហើយពួកគេកំពុងបញ្ជូនកម្លាំងទ័ពទាំងនេះទៅកាន់ទីក្រុងបាក់មុតគូបញ្ជាក់ថាលោកជេវកនីព្រីកូស៊ីនដែលជាប្រធានក្រុមហ៊ុនទាហានស៊ីឈ្នួលវ៉ាក់នឺគ្រប់បានចេញសេចក្តីប្រកាសភ្លាមៗនិងភ្ញាក់ផ្អើលមួយកាលពីថ្ងៃសុក្រថាកម្លាំងរបស់លោកនឹងដកថយចេញពីទីក្រុងបាក់មុតរបស់អ៊ុយក្រែនដែលពួកគេបានព្យាយាមរណ្ដំកាន់កាប់ចាប់តាំងពីរដូវក្តៅឆ្នាំមុនលោកជេវកនីព្រីកូស៊ីនបានអះអាងថាកងកម្លាំងវ៉ាក់នឺនឹងចាក់ចេញនៅថ្ងៃពុធសប្តាហ៍ក្រោយដែលត្រូវនៅថ្ងៃទី10ខែឧសភាដោយសារតែការបាត់បង់សមាជិកយ៉ាងច្រើននៅក្នុងសមរភូមិជាយាមវាយកទីក្រុងបាក់មុតបូករួមជាមួយនឹងបញ្ហាវះខាតគ្រប់រំសេវលោកព្រីកូស៊ីនបានបកស្រាយថារូបលោកបានសម្រេចចិត្តដកកងកម្លាំងវ៉ាក់នឺចេញពីទីក្រុងបាក់មុតបែបនេះគឺដោយសារបើនៅតែគ្មានគ្រប់រំសេវគ្រប់គ្រាន់ទេនោះពួកគេត្រូវបានកំណត់ថានឹងបាត់បង់ជីវិតដោយគ្មានន័យមិនខានឡើយក្រុមវ៉ាក់នឺបាននឹងកំពុងបន្តដឹកនាំកិច្ចប្រឹងប្រែងរបស់រុស្ស៊ីដើម្បីដណ្ដើមកាន់កាប់យកទីក្រុងនេះចាប់តាំងពីកំឡុងរដូវក្តៅឆ្នាំ2022មកម្ល៉េះដែលជាសមរភូមិដ៏អស់បន្លាយនិងបង្ហូរឈាមខ្លាំងបំផុតនៃសង្គ្រាមនៅអ៊ុយក្រែនអ្នកជំនាញអាមេរិកបាននិយាយថាយន្តហោះចម្បាំង F-16 នឹងត្រូវកំទេចយ៉ាងងាយពីសំណាក់ខាលការពារអាកាសរុស្ស៊ី S-400 ក្រៅពីសភាវុធមានតម្លៃរាប់ពាន់លានដុល្លារដែលអាមេរិកនិងសហព័ន្ធមិត្តបានគ្រប់គ្រងដល់អ៊ុយក្រែនរួចហើយនោះរបបក្រុងគីវបានទទូចសុំម្ដងហើយម្ដងទៀតនៅយន្តហោះច្បាំងជាពិសេសយន្តហោះ F-16 ដែលផលិតដោយអាមេរិកដើម្បីជំនួសកងយន្តហោះ MiG-29 និងយន្តហោះច្បាំង SU-27 ពីសម័យសូវៀតយន្តហោះច្បាំង F-16 ផលិតដោយអាមេរិកបានឈរនៅលើទីកំពូលនៃបញ្ជីវត្ថុបំណងរបស់រដ្ឋាភិបាលក្រុងគីវចាប់តាំងពីការចាប់ផ្ដើមនៃវិបត្តិអ៊ុយក្រែនប៉ុន្តែយន្តហោះចំនួនទី4នេះមិនទាន់បានប្រយុទ្ធនៅក្នុងសមរភូមិសម័យទំនើបនៅឡើយទេនេះបើយោងតាមទាហានជើងចាស់របស់កងទ័ពអាកាសអាមេរិកម្នាក់ដែលត្រូវបានដកស្រង់សម្ដីនៅក្នុងរបាយការណ៍ប្រព័ន្ធផ្សព្វផ្សាយមួយលោកចនវេណេបលអតីតអ្នកបើកយន្តហោះចម្បាំងបានបញ្យល់ថាដោយមានកង្វះលក្ខណៈបំបាំងកាយយន្តហោះចម្បាំងដូចជា F-16 នឹងត្រូវចាញ់ច្រាប់ទាំងស្រុងក្នុងបរិយាកាសដែលមានការគំរាមកំហែងខ្ពស់លោកវេណេបលបានអះអាងថាខែលការពារដែនអាកាសទំនើបរបស់រុស្ស៊ីជាមួយនឹងប្រព័ន្ធកំជ្រួចប្រឆាំងយន្តហោះ S-400 របស់ខ្លួននឹងកំណត់គោលដៅកំទេចយន្តហោះ F-16 បានយ៉ាងងាយស្រួលលើសពីនេះអ្នកស្រាវជ្រាវចន់ខ្ពស់សម្រាប់គោលនយោបាយការពារជាតិនៅមជ្ឈមណ្ឌល The Heritage Foundation បានបន្ថែមថាប្រព័ន្ធ S400 អាចនឹងកំណត់គោលដៅកំទេចយន្តហោះចម្បាំងនេះជាមុនមុនពេលពួកវាបាញ់គ្រាប់ចេញទៅទៀតលោកត្រូវបានស្រង់សម្ដីដោយនាយកសម្ដៅទៅលើផែនការវាលុករបស់អ៊ុយក្រែនយ៉ាងដូចនេះថាការផ្ដល់ឲ្យអ៊ុយក្រែននៅយន្តហោះ MiG-29 បន្ថែមទៀតនឹងមិនអាចជួយអ្វីដល់សមរភូមិទេទោះបីជាយើងផ្ដល់ឲ្យពួកគេនៅយន្តហោះ F16 ទំនើបជាច្រើនគ្រឿងក៏ខ្ញុំនៅតែនិយាយថា F16 កាន់តែទំនើបជាងនេះទៀតក៏មិនអាចផ្លាស់ប្ដូរឬមានឥទ្ធិពលលើសមរភូមិទោះវាលោកពេញមួយឆ្នាំក្តីតែហ៊ានជើងចាស់អាមេរិករូបនេះបានរំលឹកថ្ងៃដែលគាត់បម្រើការជាអ្នកបើកបោយន្តហោះ F16 ក្នុងទសវត្សរ៍ទី80និងទី90ដោយលើកហេតុផលថានៅពេលនោះយន្តហោះរបស់គាត់មានឱកាសរួចផុតពីខែលការពារអាកាស SA6 និង SA11 សម័យសូវៀតលោកវលណាបុលបាននិយាយថាកាលនោះវាមានលទ្ធភាពដែលខ្ញុំត្រូវបានគេបាញ់ទម្លាក់ប៉ុន្តែយ៉ាងហោចណាស់ក៏មានលទ្ធភាពស្មើគ្នាដែលខ្ញុំអាចវាចំគោលដៅដែរដោយចង្អុលបង្ហាញថាចាប់តាំងពីពេលនោះមកសមត្ថភាពខែលការពារអាកាសបានផ្លាស់ប្ដូរយ៉ាងល្អប្រសើរហើយលោកបានបន្ថែមទៀតថាការនោះខ្ញុំមានឱកាសប្រយុទ្ធប៉ុន្តែសប្ដាហ៍ថ្ងៃគ្មានឱកាសប្រយុទ្ធទេសម្រាប់យន្តហោះ F-16